ត្រូវតែសេនាគជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងមិចសិកមានបំណងផ្ទេរការគ្រប់គ្រងអាកាសយានដ្ឋានរបស់រដ្ឋធានីខ្លួនឲ្យទៅស្ថិតនៅក្រោមការគ្រប់គ្រងរបស់យោធាដោយចំណុចការនេះនឹងក្លាយទៅជាការផ្លាស់ប្ដូរថ្មីមួយទៀតទៅលើការបង្កើនទួនាទីយោធានៅក្នុងប្រទេសមួយនេះសេចក្តីព្រៀងក្រឹតមួយដែលបានចេញផ្សាយកាលពីថ្ងៃអង្គារសប្តាហ៍នេះបានឲ្យដឹងថាប្រទេសមិចស៊ិកទំនងជានឹងប្រគល់ការគ្រប់គ្រងអាកាសយានដ្ឋានសំខាន់របស់រដ្ឋធានីដែលជាកន្លែងដ៏មមាញឹកបំផុតក្នុងប្រទេសទៅឲ្យកងទ័ពជើងទឹករបស់ខ្លួនដោយចំណាត់ការនេះនឹងក្លាយជាការផ្លាស់ប្ដូរថ្មីមួយទៀតលើការបង្កើនទូនាទីយោធានេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន AFP នៅថ្ងៃពុធទី27ខែមិថុនាឆ្នាំ2023ប្រធានាធិបតី Andres Manuel López Obrador បានកោតសរសើរពីការចូលរួមរបស់កងកម្លាំងប្រដាប់អាវុធក្នុងផ្នែកអាកាសចរដែលបានកាត់បន្ថយការជួញដូរគ្រឿងញៀននិងការរត់ពន្ធចេញពីអាកាសយានដ្ឋានអាកាសយានដ្ឋានអន្តរជាតិទីក្រុងមិចស៊ិកបច្ចុប្បន្នស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងដឹកជញ្ជូនទោះបីជាកងទ័ពជើងទឹកបានគ្រប់គ្រងប្រតិបត្តិការសន្តិសុខរួចហើយរួមទាំងកយផងដែរលោក Carlos Velázquez អតីតពីឡុតរបស់កងទ័ពជើងទឹកត្រូវបានតែងតាំងជានាយកជាន់ខ្ពស់របស់អាកាសយានដ្ឋាននេះកាលពីឆ្នាំ2022លោក López Obrador បានគូបញ្ជាក់ថាមានសន្តិសុខកាន់តែច្រើនភាពប្រកបប្រជាជាងមុនច្បាប់ត្រូវបានអនុវត្តកាន់តែល្អនិងកាន់តែមានវិន័យក្រោយពេលដែលកងទ័ពជើងទឹកមកទទួលបន្ទុកគ្រប់គ្រងសន្តិសុខគូបញ្ជាក់ថាសេចក្តីក្រិតច្បាប់នេះចាំបាច់ត្រូវបោះពុម្ពផ្សាយក្នុងសារាចរផ្លូវការរបស់ប្រទេសមិចស៊ិកដើម្បីចូលជាធរមាន